ายในขนมปีนี้บ๊อบโอนมาชวนมาเรื่องของพลายบ่าคือจะสมใจตัวสนาตออกนี่ดูต่อเติมប្រាំងលូតអីហើយប្រាំងលូតក៏នៅកូនចៅគេដែររៀបសួរមហារាជអើឯងនិយាយបានល្អបឹមអើថ្ងៃនេះយើងគិតថាទៅលបងបាសកាជាមួយទេវតានាថាកិលាម្ដងអូខេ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 ខ្មាល់ឯងអីឯណាមហេសីរបស់យើងមហេសីដាច់ជាងតន្ត ாய் អូនស្វាមីនិយាយមកដៃគូបានឃើញមានដូចគ្នាស្អកក៏មែនវើយថ្ងៃនេះបងគិតថាទៅលេងល្បែងលបងបាសកានេះឋានកិលាចឹងអូនឯងថែសាទឹកដីព្រៃកោរបស់យើងបានអស់ហើយទៅទឹកចិត្តលើខ្ញុំម្ចាស់ចុះក្រាបទូសូមព្រះអង្គស្ដេចជាងអើសបាយបតីខ្ញុំម្ចាស់នឹងការពារទឹកដីមិនឲ្យខ្មាំងសត្រូវចូលមកយាយីទេក្រាបទូទីឡោទីឡោទីណែពួកកូនចៅយ៉ាក់យ៉ាក់ទៅបើចឹងនាំគ្នាហោះទៅតាមមកទៅវិញសុំយាមអូហូនេះកែមហេសីអូបងពីបាក់ចឹងទៅណាវិញត្រូវតែចេញទៅកំសាន្តព្រៃ
ជួយយើងចេញទៅក្រៅបាពូជឿគេបាក់ជួយទៀតអីឥឡូវយើងទៅណាហ៎ក្រាន់ប្រៃប្រពន្ធគេនេះមកចែកជើគ្នាហោះហោះលីងហើយយើងទៅណាក្បាលពោះឡើងផ្លែកើតតានឹងលេបរួចតែដូចគ្នាអញ្ចឹងបាននៅមួយគ្នាកើតតែខុសគ្នានៅមួយគ្នាកើតទេមកទៅក្រោយរៀបតុកអញ្ចឹងបាយហោះយើងណាធម្មតាទៅណាអាមៀងអាម៉ាត់វៀងអាមៀងវាត់ណាអាមៀងវាត់មិនអាម៉ាត់វៀងអើយចាប់ប្រអងហ្មងឯងសុំអត់ត្រែតអត់ឲ្យអត់ត្រែទេធ្វើវៀងតាំងអាយុ210អីចដាចដាហ្នឹងឲ្យធ្វើអាម៉ានហ្នឹងទៅវិយុទ្ធចឹងណាគេឲ្យការពារព្រះអង្គអំបាច់ទៅរកវាយកាប់ចាក់អេះឡូវទៅគាត់គេឃើញគេឆ្លោះគ្នាហ្នឹងក៏វល់មុខអញ្ចឹងណាពេលព្រះចៅព្រះចៅយាងចឹងទៅឲ្យឯងចេញមុខការពារទៅកាប់ណាគេយប់ផុតនឹងយប់អពីលព្រះអង្គតែងក្បួនទៅប្រពាតព្រៃអាហ្នឹងក្បួនគេមិនរត់តាមសេះអញរត់ណាក្បួនឯងក្បួនបួនក្បួនអញលឺថាក្បួនទៅតាមសេះហ្នឹងហើយតាមសេះគង់ប្រថាប់លើសេះបឹមហើយយើងមិនអូយើងតែរត់តន់សេះហ่าចេះអីវ៉ាន់ងប់ហើយអសុំអត់តែអត់ត្រែទេឋានិតថាធ្លាប់នៅមួយត្រង់យូរអញ្ចឹងណាតែធ្លាប់មានគុណសម្បត្តិមកតាមមើលខ្ញុំតែគ្មានគុណសម្បត្តិអីទេជិងក្រៀមម្ដងម្ដងតែមានគេគ្នាច្រើនមកតម្រងមួយឆ្នាំគេទៅងប់មកឈោឈោបានមានកន្លែងនិយាយឈោនេះអងយាងមកឡើយចុះងើបអត់ទួយដូចកែមានព្រੂនៅងើបឡើងពួនគូនមុខតែងដូចស្ពូចមិនទៅជារឿងស្ពូចវាំងមុខដៀងតែគ្នាទេកុំចោលមកណាព្រះអង្គគ្រងនឹងយាងមកឡូវហើយអេបេបចាំតទៅមុនទៀតហើយ